ខ្ញុំនឹងធ្វើការដើរលក់នៅកាបូបមួយនេះ OK ឥឡូវនេះយើងនៅមុខវាំងអូនអើយទិញកាតាបមួយហីនេះក៏ដែរជួយទិញកាបូបមួយហីទិញកាបូបអត់អូបងបង OK អ្នកទាំងគ្នាឥឡូវខ្ញុំឃើញអឺគេកំពុងតែថតរូប តែណាគេ សួស្តីទិញកាតាបមួយហ៎បងខ្ញុំធ្វើ challenge ជួយយកលុយជួយចាស់ចាស់ហ្នឹង1.25ហីជួយមួយឯណោះទិញកាបូបមួយហ៎បង ហើយទីបំផុតការខំប្រឹងរបស់ខ្ញុំគឺពិតជាមិនអត់ប្រយោជន៍ទេគឺអ៊ីអ្នកលក់ទឹកភេសជ្ជៈហ្នឹងគឺគាត់ចាប់អារម្មណ៍ចង់ទិញឲ្យកូនរបស់គាត់ហើយគាត់តថ្លៃបន្តិចតែអត់អីទេ ខ្ញុំឃើញអ៊ីចង់បានហើយភ្លៀងមកត្រូវទឹកឯងតាចូលពេញកម្មកាមេរ៉ានេះ ស្រុកវិញតិចកបោខ្លួនឯងតែកូនតែ បាទអរគុណអ៊ី ពេញតំណែងឲ្ បាទ យកូនកូន តា មក បាទ ស្អាតខ្ពស់ អូ ខ្ពស់ដូចយងឯង សង្ហាដូចខ្ញុំអត់ មកផងទេអត់ទេមកដូច បាទ ជាចឹង បាទ OK ឥឡូវទីបំផុតយើងរកបានមួយពិសេសយើងហើយគឺនិយាយទៅអ៊ីអ្នកលក់អតិថិជនបាទអឺគាត់ជួយទិញ ហើយសំខាន់អឺយើងសួរសិស្សនិស្សិតអត់ទៀតសំតែអ្នកប្រើកតាបណាតែនេះអ៊ីគាត់អ្នកលក់អីប៉ុន្តែដើម្បីកូនបាទដើម្បីកូន ហើយដើម្បីជួយចាស់ចាស់ៗទៀតបាទបាទ បាទកុំបាច់គាត់ទៅ OK អរគុណច្រើនអ៊ីអរគុណមែនតើបាយ OK អ្នកទាំងអស់គ្នានេះលុយ OK អ្នកទាំងអស់គ្នានេះជាចំណូលពីការលក់កាបូបទី1ហើយអ្នកទាំងអស់គ្នាដែលចង់បានកាបូបអាចធ្វើការកម្មង់ពីទូរស័ព្ទខ្ញុំលេខ Telegram ខ្ញុំបានហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ order បានដែរហើយបើសិនជាបងប្អូនដែលមានតម្រូវការថតវីដេអូប្រចាំខែ quality 4K ឬក៏ HD ចេញវីដេអូជា clip ប្រចាំខែឬក៏អ្នកទាំងអស់គ្នាត្រូវការថត event ឬក៏ review ផ្សេងៗអាចធ្វើការតាក់ទងមកខ្ញុំបានតែសម្រាប់ vlog គឺខ្ញុំថតដោយទូរស័ព្ទដៃនេះតែបើសិនជាការងារយើងមានកាមេរ៉ាយើងមានអីត្រឹមត្រូវអញ្ចឹងកុំភ្លេចចង់បានអ្នកកាត់វីដេអូចង់បានអ្នកធ្វើ content ចង់បានអ្នកធ្វើវីដេអូប្រចាំខែកុំភ្លេចខ្ញុំបាទបានថាជួបគ្នានៅវីដេអូក្រោយអរគុណអូភ្លេចអ្នកនរគ្នាអញ្ចឹងលុយដែលចំណេញខ្ញុំត្រូវដកខ្លះយកទៅជួយចាស់ចាស់